Lisa Momo Peter Smith Rose បាទជាតកេតឃើញថារាល់ index បាទរាល់តារាង table ហ្នឹងហើយនឹងលេខ row number គឺវានឹង load ដោយស្វ័យប្រវត្តិអញ្ចឹងតែយើងគួរធ្វើមិនក្នុង Excel បាទមុននឹងទៅមុខខ្ញុំសុំ clear ចេញទាំងអស់សិនដើម្បីខ្ញុំធ្វើឲ្យមើលពីដើមមកវិញបាទអញ្ចឹងចំណុចចាប់ដើមដំបូងឥឡូវឧទាហរណ៍ខ្ញុំសរសេរលេខ1លេខ2បាទយើងឃើញថាវា load តារាងមកដោយស្វ័យប្រវត្តិអញ្ចឹងអាក្នុងមេរៀនហ្នឹងខ្ញុំបានធ្វើរួចហើយបាទនៅក្នុងលំហាត់ដែលបន្ទាប់គ្នាហ្នឹងយើងអាចចូលទៅមើលនៅក្នុង profile ឃើញហើយបាទប៉ុន្តែតើតើជាមួយនឹងលេខអូតូវាអត់តណាបាទដល់តែខ្ញុំសរសេរលេខ1ខ្ញុំនៅសរសេរលេខ1ទៀតដែរបានអញ្ចឹងណាវាអត់អូតូទេអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំធ្វើឲ្យវាអូតូដោយខ្លួនឯងបាទខ្ញុំផ្ដើមដោយឈ្មោះមួយសិនមកដល់ថាបាទ Lisa បាទ Momo អញ្ចឹងទៅបាទតបមកខ្ញុំឈរនៅលើកន្លែងបាទកន្លែងដែលយើងសរសេរលេខរៀងខ្ញុំសរសេរថាស្មើបាទស្មើជាមួយ sequence បាទស្មើ sequence បែបនេះហើយតបមកខ្ញុំដើម្បីវារាប់ទៅលើ data ឈ្មោះណាបាទ count បាទ count A បាទកន្លែងហ្នឹងជាប្រើមុន2ជាន់ណាអញ្ចឹងខ្ញុំចុចទៅលើជួរនេះជួរ B នេះបើសិនបើវាមានបាទបើសិនជា true ឲ្យវាចេញទាំងអស់អញ្ចឹងកន្លែងនេះនៅពេលចុចទៅវាដើរអញ្ចឹងយើងអាចកែវាមកបាទ B មកកាន់ B ដូចគ្នាណាបាទ B ដូចគ្នាត្រប់មកយើង enter មកបាទតមកត្រង់ចំណុចបន្ទាប់ទៀតនៅពេលដែលយើងសរសេរបើថាខ្ញុំសរសេរថា Peter បាទ Smith ហ្នឹងមកវានឹង load ស្វ័យប្រវត្តិមកជាតារាងផងជា auto number ផងបាទអញ្ចឹងអាចសាកល្បងមើលបាន